ពិតសង្សារចាស់របស់តារាសម្ដែងស្រីថៃទាំងនេះសុទ្ធតែទៅយកអ្នកថ្មីដែលជាមិត្តរួមសិល្បៈជាមួយពួកគេទៅវិញហ្វេនហ្វេនតារាថៃច្បាស់ជាបានស្គាល់តារាសម្ដែងលំដាប់ជួរមុខរបស់ថៃទាំងប្រមាណអ្នកខាងក្រោមនេះជាក់ជាមិនខានក៏ព្រោះកន្លងមកគ្រប់សកម្មភាពសិល្បៈនិងជីវិតរស់នៅឯកជនរបស់ពួកគេគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនជាពិសេសគឺជីវិតស្នេហារបស់ពួកគេផ្ទាល់តែម្ដងដោយនៅក្នុងនោះតារាស្រីទាំងនោះបានចាប់ដៃស្រឡាញ់គ្នាយ៉ាងមានសេចក្តីសុខក៏ប៉ុន្តែមិនបានប្រមាណពួកគេក៏ស្រាប់តែបញ្ចប់ទំនាក់ទំនងចែកផ្លូវគ្នារកអ្នកថ្មីទៅវិញដែលធ្វើឲ្យហ្វេនហ្វេនសោកស្ដាយគ្រប់គ្នាជាមួយគ្នានេះដែរនៅពេលដែលស្នេហាជាមួយនឹងអ្នកចាស់បានបញ្ចប់ទៅអតីតស្វាមីនិងអតីតគូស្នេហ៍របស់ពួកគេទាំងនោះបែរជាមិនទៅរកអ្នកថ្មីឯណាឆ្ងាយនោះឡើយពលគឺពួកគេបែរជាមកយកតារាស្រីដែលរួមអាជីពសិល្បៈដូចគ្នាទៅនឹងអ្នកចាស់ទៅវិញទី1តារាសម្ដែងស្រីគ្រីសនិងតារាសម្ដែងមីវនីថាកញ្ញាគ្រីសបានមានទំនាក់ទំនងស្នេហាជាមួយនឹងបុរសអ្នកជំនួញម្នាក់ក៏ប៉ុន្តែពួកគេក៏បានបែកផ្លូវគ្នាវិញនៅឆ្នាំ2017ហើយក្រោយមកអតីតគូស្នេហ៍របស់នាងក៏បានមករៀបការជាមួយនឹងតារាស្រីមីវនីថារហូតមកដល់សព្វថ្ងៃដែលឡាយទី2តារាសម្ដែងស្រីវ៉ុនសែននិងតារាសម្ដែងស្រីតៅណាតផននៅឆ្នាំ2012តារាស្រីវ៉ុនសែនបានរៀបការជាមួយនឹងតារាសម្ដែងប្រុសដ៏ល្បីល្បាញគឺលោកចាក្រិតក៏ប៉ុន្តែ4ឆ្នាំក្រោយមកអភិភិភាររបស់នាងក៏ស្រាប់តែបែកបាក់ដោយសារតែអ្នកទាំងពីររស់នៅមិនចុះសម្រុងគ្នាក៏សម្រេចចិត្តលែងលះគ្នាក្រោយមកតារាស្រីវ៉ុនសែនក៏បានទៅតាក់ទងជាមួយនឹងបុរសអ្នកជំនួយម្នាក់ដែលជាសថាវរលៀនមានឈ្មោះថាប្រណៃផនប្រផាក៏ប៉ុន្តែក៏បានបែកគ្នាទៀតក្រោយពីបែកគ្នាជាមួយតារាស្រីវ៉ុនសែនមិនបានយូរប៉ុន្មានផងក៏ស្រាប់តែលោកប្រណៃផនប្រផាក៏បានមកស្រឡាញ់តារាស្រីតៅណាតផនរហូតដល់សព្វថ្ងៃនិងទី3គឺតារាសម្ដែងស្រីម៉ែតភីរនីនិងតារាសម្ដែងស្រីអៃតាសាអនកាលពីជាងប្រមាណឆ្នាំមុនតារាសម្ដែងស្រីជើងចាស់អៃតាសាអនបានរៀបការយ៉ាងអធិកធមជាមួយនឹងបុរសអ្នកជំនួញដែលជាសថៃវ៉នលៀននិងជាអ្នកមកពីត្រកូលអភិជនដែលមានឈ្មោះថាសង្ក្រាន្តតៃឆានរុងតែមិនបានយូរប្រមាណពួកគេក៏បានលែងលះគ្នាក្រោយពីបែកពីអ្នកនាងអៃតាសាអនមិនបានប្រមាណផងលោកសង្ក្រាន្តតៃឆានរុងក៏ស្រាប់តែទៅតាក់ទងជាមួយនឹងតារាសម្ដែងស្រីម៉ែតភីរនីវិញចានឹងចុងក្រោយទី4គឺតារាសម្ដែងស្រីអំស៊ូសៀនិងតារាសម្ដែងស្រីអំផាត់ចារាផាកាលពីមុនធ្លាប់មានព័ត៌មានថាតារាសម្ដែងស្រីអំផាត់ចារាផាមានទំនាក់ទំនងស្នេហាជាមួយនឹងបុរសអ្នកជំនួយម្នាក់នេះក៏ប៉ុន្តែក្រោយមកទៀតស្រាប់តែបង្ហាញមុខគូស្នេហ៍ម្នាក់ផ្សេងទៅវិញតែយ៉ាងណាក្រោយពីនោះបុរសដែលល្បីថាជាគូស្នេហ៍ចាស់របស់កញ្ញាអំផាចារផាក៏បានមកតាក់ទងជាមួយនឹងតារាសម្ដែងស្រីអំស៊ូសៀរហូតដល់សប្ដាហ៍ថ្ងៃចាប់មកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានមួយនេះគឺពិតជាគួរចាប់អារម្មណ៍ខ្លាំងមែនទែនតែម្ដងតាក់ទងទៅនឹងរឿងរ៉ាវស្នេហារបស់តារាសម្ដែងស្រីថៃល្បីល្បីចាដោយដែលនេះខ្ញុំបានបង្ហាញបាញ់មិញចាហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសំដាប់ក៏ដូចជាទស្សនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតាក់ទងទៅនឹងហេតុអ្វីនៅនាងសុគន្ធិសានិងលោកឈនសវណ្ណរាជទៅរកស៊ីជាមួយថកែផលិតកម្មរៀមលោកដួងវរៈសិទ្ធដែលជាម្ចាស់ជ័យលាភីនៅក្នុងកម្មវិធី I am a singer Cambodia រដូវកាលទី1និងជាតារាចម្រៀងហងមាសនោះបានក្លាយទៅជាតារាចម្រៀងប្រចាំផលិតកម្មរៀមទាំងមិនគួរឲ្យជឿខណៈដែលផលិតកម្មថ្មីនេះក៏បានបង្អាក់ដំណើរមានសុខសុភាដែលក្រុងចូលហងមាសឲ្យមកចុះកងត្រាជាមួយត្រនំរបស់ខ្លួនយ៉ាងជោគជ័យទៅហើយក៏ប៉ុន្តែថ្មីៗនេះតារាចម្រៀងរបស់ហងមាស២ដួងទៀតដែលបានលេចមុខរកស៊ីជាមួយថៅកែផលិតកម្មរៀមនៅក្នុងការលក់ផលិតផលនោះគឺអ្នកនាងសុគន្ធនិសានិងលោកឈនសវណ្ណរាជដែលធ្វើឲ្យមានការលើកឡើងថាអ្នកចម្រៀងទាំង២ដួងនេះក៏ជាគោលដៅរបស់ផលិតកម្មរៀមនាពេលខាងមុខផងដែរក៏ព្រោះការរកស៊ីធ្វើការជាមួយគ្នាយូរៗទៅអាចមានមនោសញ្ចេតនាជាមួយគ្នាកាន់តែច្រើនហើយឈានទៅធ្វើការជាមួយគ្នាតែម្ដងដោយជាករណីលោកព្រាបសវត្តចាញ់ពីហងមាសទៅតាមថកែកឡាក់ស៊ីជាដើម
លោកសៃអ្នកបញ្ជាផ្នែកសម្លេងរបស់រៀមមិនអាចតាក់ទងបានទេកាលពីថ្ងៃទី26ខែកក្កដាទើបមិនអាចសុំការបំភ្លឺពីរឿងសុគន្ធនិសានិងឆនសវណ្ណរាជនាំគ្នាទៅរកស៊ីជាមួយថកែផលិតកម្មរៀមបានឡើយដោយឡែកលេខទូរស័ព្ទមួយខ្សែទៀតរបស់ផលិតកម្មរៀមដែលដាក់នៅលើផេកផលិតកម្មនោះក៏តែមិនចូលដែរចំណែកអ្នកនិពន្ធល្បីឈ្មោះម្នាក់នៅហងមាសបាននិយាយដោយសុំមិនឲ្យដាក់ឈ្មោះថានេះគឺជាប្រធានបទក្តៅព្រោះរឿងនេះពីណាក៏គេចង់ដឹងដែរដោយសារតែអ្នកខ្លះយល់ច្រឡំថាសកុននិសានិងឆនសវណ្ណរាជចូលផលិតកម្មរៀមទៅហើយលោកថានោះគឺជាការរកស៊ីជាមួយគ្នាតែថកែផលិតកម្មនោះគាត់ក៏មានផលិតកម្មដែរអញ្ចឹងប្រកាសជាធ្វើការជាមួយគ្នាយូរទៅកាន់តែស្និទ្ធស្នាលគ្នាមែនតែលោកសង្កត់ខ្លីថាទាំងនិសានិងសវណ្ណរាជពេលនេះគឺនៅតែជាតារាចម្រៀងហងមាសទេថ្មីៗតែមហាជនមួយចំនួនបានលើកឡើងថាអ្នកនាងសុគន្ធនិសានិងលោកឆនសវណ្ណរាជជាមុខសញ្ញានៃការចង់បានរបស់ថកែផលិតកម្មរៀមក្តីបានជាតារាទាំងពីរទៅរកស៊ីជាមួយម្ចាស់ផលិតកម្មនេះក្តីក៏ប៉ុន្តែអ្នកនាងខាត់សខីមបានលើកឡើងកាលពីខែមុននេះថាជាសម័យកូវីដអញ្ចឹងមិនអាចរងចាំតែការងារសិល្បៈមួយមុខដូចមុនបានទៀតនោះទេក៏ព្រោះកូវីដមិនដឹងពេលណាចប់ឡើយហេតុនេះត្រូវតែបង្កើតមុខរបរថ្មីហើយអ្នកនាងខាត់សខីមក៏បានសម្ពោធហាងថែរក្សាសម្រាប់មួយកាលពីពេលថ្មីថ្មីនេះដោយបំណងមែនចំពោះអ្នកនាងសុគន្ធនិសាវិញក្រោយពីជាពីកូវីដ19 4ខែមកនេះនាងក៏មានសុខភាពកាន់តែប្រសើរនិងចេញច្រៀងសម្ដែងតាមបណ្ដាឆាកតន្ត្រីទាំងឡាយដូចមុនបានហើយខណៈដែលនាងមានមុខរបរផ្ទាល់ខ្លួនគឺហាងលក់គុយទាវខ្ចប់ជាយូរឆ្នាំមុននឹងក្លាយទៅជាអ្នកលក់ផលិតផលជាមួយថកែផលិតកម្មរៀមដែលឡាយលោកឆនសវណ្ណរាជវិញគឺបានកាន់ទុកជូនម្ដាយដែលលាចាកលោកទៅអស់រយៈពេលជាង2ខែទើបតែពេលនេះចេញមកលក់ផលិតផលជាមួយថកែផលិតកម្មរៀមយ៉ាងគួរឲ្យភ្ញាក់ផ្អើលគួរបញ្ជាក់ផងដែរថាអ្នកនាងសុគន្ធនិសាក្រោយរៀបការជាមួយលោកចៅសម្បត្តិហៅសម្បាដែលជាអនិច្ចជនខ្មែរមកពីសហរដ្ឋអាមេរិកជាង3ឆ្នាំមកនេះនាងមិនសូវមានសន្ទុះខ្លាំងដោយការនៅលីវឡើយតែរូបសម្រស់របស់នាងគឺនៅតែលេចត្រដែតហើយមានគម្រោងក្រុងនឹងយកកូនដំបងនៅឆ្នាំ2021នេះទៀតផងតែពេលនេះគេមិនទាន់ឃើញនិសាពពោះកូនទី1ឡើយរីឯលោកឆនសវណ្ណរាជវិញក៏ហាក់នៅត្រឹងដែរក៏ព្រោះតែលោកខែមុនថៃហើយខែមរៈស្រីមុនមានសន្ទុះខ្លាំងក្លាពេកទើបធ្វើឲ្យអតីតតារា CB រូបនេះពិបាកដំណើរដណ្ដើមភាពលេចធ្លោដោយកាលពីឆ្នាំ2007បើទោះបីជាពេលនេះលោកព្រាបសវត្តបានចាក់ចែងពីហងមាសជិត1ឆ្នាំទៅហើយក្តីតាមព័ត៌មានថាក្រោយពីមានមាសសុខសភានិងឌួងវរៈសិទ្ធធ្វើជាដៃគូឆ្លងឆ្លើយគ្នាហើយនោះផលិតកម្មរៀមគឺនៅដាក់គោលដៅអស់យកតារាល្បីៗមួយចំនួនទៀតមកពង្រឹងផលិតកម្មរបស់ខ្លួនដើម្បីធ្វើឲ្យតារាទាំងនោះមករកស៊ីលក់ផលិតផលផងច្រៀងផងហេតុនេះហើយមិនយូរទេផលិតកម្មជើងថ្មីនេះនឹងធ្វើពិធីជប់លៀងធំបង្ហាញតារាចំណូលថ្មីរបស់ខ្លួននាពេលខាងមុខនេះជាក់ជាមិនខានចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2ដែលតាក់ទងទៅនឹងលោកឆនសវណ្ណរាជនិងអ្នកនាងសុគន្ធនិសានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចានាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចាហើយប្រសិនបើនាងខ្ញុំធ្វើការអានក៏ដូចជាមានការអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា